เท่านั้นการทำความใจก็เท่านั้นฟังมันง่ายที่เราภาษานั้นเอาล่ะพวกเรายังต้องเดินสู้ชีวิตใช่ไหมพวกเราไม่ได้อยู่กันอย่างไร้ค่าใช่ไหมทุกพลังความคิดทุกชีวิตปั๊มหัวใจให้เต้นรัวសួស្ដីសិជនជាទីគោរពនិងជាទីមេត្រីវត្តមកកានកម្មវិធីរឿងរ៉ាវក្រៅឆាកសម្រាប់ថ្ងៃនេះពិតជាពិសេសមែនតើដោយសារតែកម្មវិធីរបស់យើងបានចុះមកយកសកម្មភាពផ្ទាល់នៃក្រុមតារាចម្រៀងដែលអញ្ជើញមកពីប្រទេសជាណាចក្រថៃគឺក្រុមតារាចម្រៀង BNK 48ហើយលើពួកគាត់ចាក់កំពុងតែនៅលើវេទិកាដើម្បីត្រៀមនៅច្រៀងចម្រៀងដល់ពិរុព្រោះជាច្រើនបាត់សម្រាប់ទស្សនិកជនចង់ដឹងថាមានសកម្មភាពសប្បាយយ៉ាងណានោះយើងទៅចូលរួមទស្សនាទាំងអស់គ្នាក្រុមតែមកដល់ផ្សារទំនើប Eon ជាន់បន្ទាត់ដីនៅក្នុងបរិវេណ Delight Plaza ភ្លាមក៏មាន Fan ជាច្រើនស្រែកហ៊ោអបអរក្រុមតារាចម្រៀង BNK48 យ៉ាងរំភើបរីករាយតែម្ដងព្រោះពួកគេបានមករង់ចាំជួបជាមួយនឹងក្រុមតារាចម្រៀងនារីនៅក្នុងដួងចិត្តរបស់ពួកគេតាំងពីថ្ងៃរសៀលមកម្ល៉េះហើយទស្សនិកជនប្រកាសជាចង់ដឹងហើយមែនទេថាពួកគាត់មកប្រទេសកម្ពុជានៅក្នុងគោលបំណងអ្វីអញ្ចឹងតាមដានទស្សនាទាំងអស់គ្នាចា៎មុននឹងឈានដល់ការប្រគំតន្ត្រីដ៏អស្ចារ្យរបស់ក្រុមតារាចម្រៀង BNK48 ក៏មានការថ្លែងសន្ទរកថាបើកម្មវិធីពីលោកបัญญរៈភុនសាប់ឯកអគ្គរដ្ឋទូតថៃប្រចាំប្រទេសកម្ពុជាលោកសុភឆាយវិរៈភុជុងអគ្គនាយកស្ថានីយ៍ទូរទស្សន៍ប៉ូលី5និងលោកជីរ័ត្នបវនវឌ្ឍនៈអគ្គនាយកក្រុមហ៊ុន BNK ប្រចាំប្រទេសថៃផងដែរហើយគោលបំណងនៃពិធីចូលអនុសារណៈយោគយល់គ្នានៅលើកនេះគឺក្នុងអត្ថន័យបង្កើនចំណងសាមគ្គីរវាងប្រទេសកម្ពុជានិងប្រទេសថៃដែលមានការសហការគ្នាពីក្រុមតារាចម្រៀង BNK48 ដល់3ប្រចាំប្រទេសថៃនិងស្ថានីយ៍ទូរទស្សន៍ប៉ូលី5ផងដែរបន្ទាប់ពីការថ្លែងសន្ទរកថាបានបញ្ចប់ក៏មានពិធីចុះហត្ថលេខារវាងថ្នាក់ដឹកនាំគ្រប់គ្រងស្ថានីយ៍ទូរទស្សន៍ប៉ូលី5និងលោកជីរ៉ាត់ដែលប្រព្រឹត្តទៅប្រកបដោយភាពជោគជ័យក្រោមសម្លេងទះដៃអបអរសាទរចំពោះការសហការថ្មីនៅក្នុងវិស័យសិល្បៈកំសាន្តទៀតផងចា BNK48 ចាប់ផ្ដើមនៅប្រទេសថៃនៅខែមិថុនាឆ្នាំ2017 There are currently 51 members and all of them have been selected through rigorous audition. ចា៎ដែលនៅពេលនេះគាត់បានក៏មានប្រសាសន៍ថាថាគឺក្រុម BNK48 មានសមាជិក51នាក់ដែល51នាក់នោះត្រូវបានជ្រើសរើសតាមការស្វែងស្វែងដ៏មែនតើចា៎ជាតតែជាកលិករបស់ BNK48 តែជាម្ដងអរថាតើ BNK48 មានទីតាំងប្រមុខនៃកាអ្វីសម្រាប់ការជ្រើសរើសជំនាន់ទី3ដែលមានទីកម្មជាបុគ្គលជួយជាសមាជិក BNK48 ជំនាន់ទី3របស់ប្រទេសថៃខ្ញុំខ្ញុំខ្ញុំសូមអរគុណហើយចាសសូមអរគុណជូនសូមស្វាគមន៍ពួកគាត់ទាំងអស់គ្នាមួយសម្រាប់ការចាប់ផ្ដើមកម្មវិធីនៅថ្ងៃនេះចា៎ពេលក្រោយៗទស្សនិកជននឹងបានទស្សនាការអញ្ជើញមកដល់របស់ក្រុមតារាចម្រៀង BNK48 ព្រមទាំងការប្រគំតន្ត្រីរបស់ពួកគេនៅឯផ្សារទំនើប Eon បើចង់នឹងថាមានភាពសប្បាយរីករាយនិងអស្ចារ្យយ៉ាងណានោះមានតែរង់ចាំតាមដានទស្សនានៅពេលក្រោយៗណាចា៎